សូមគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំសូមចែករំលែកនៅឱសថមួយប្រភេទសម្រាប់ព្យាបាលក្អករលាកកឱសថព្យាបាលក្អករលាកកពេលដែលយើងក្អកខ្លាំងទៅបណ្ដាលឲ្យរលាកកហើយឱសថនេះព្យាបាលបានទាំងចាស់ទាំងក្មេងស្រួលទេមានបងប្អូនខ្លះដាំនៅផ្ទះបងប្អូនខ្លះក៏អត់ដែរនេះជីស្លឹកត្រចៀកជ្រូកឬហៅថាជីស្លឹកក្រាស់ជីស្លឹកត្រចៀកជ្រូកឬមួយក៏ហៅថាជីស្លឹកក្រាស់ខ្ញុំដាំនៅផ្ទះខ្ញុំបងប្អូនស្គាល់ច្រើនហើយមានដាំនៅផ្ទះទៀតឥឡូវខ្លាយក្រែងខ្ញុំបង្ហាញចេះវាតិចពេកណាតែមើលកន្លែងដាំនឹងគុំនឹងអស់គ្នាសូមអញ្ជើញនេះខ្ញុំដាំតម្រាំតែដោះបានប៉ុណ្ណឹងយូរដាំនឹងប្រហែល100ដងទេដាំចេះតែងាប់ដោះវែងវែងរបៀបប្រើគឺយើងបេះស្លឹកវាណាបេះស្លឹកវាយើងលៃមើលទៅ4-10សន្លឹកអីចឹងណាព្រោះស្លឹកវាក្រាស់ក្រាស់ធំធំ4-10សន្លឹកទៅលៃទៅយើងបេះស្លឹកវាស្លឹក4-10សន្លឹកចឹងណាយកស្លឹកវា4-10សន្លឹកហើយលាងទឹកឲ្យស្អាតបន្ទាប់ពីលាងទឹកស្អាតហើយបងប្អូនយកទៅបុកនឹងត្បាល់ឬមួយក៏ធ្វើយ៉ាងម៉េចក៏ដោយឲ្យតែវាខ្ទេចបុកត្បាល់ក៏បានឬមួយក៏ច្របាច់ឬមួយក៏ដំយ៉ាងណាក៏ដោយឲ្យតែវាម៉ត់ឥឡូវខ្ញុំច្របាច់អត់បានបុកទេច្របាច់តែច្របាច់វាអត់សូវម៉ត់ដូចយើងបុកត្បាល់ទេមានត្បាល់បុកស្រួលឬមួយក៏មានកណាត់ដំវាទៅណាដាក់ក្នុងកណាត់ដំតែអ្វីដែលស្រួលជាងគេមានត្បាល់ទេបុកតែរត់ត្បាល់វាមានគ្រឿងមានអីខ្លាយវាធំយើងច្របាច់អញ្ចឹងក៏បានឬមួយក៏មានកណាត់អីយើងដាក់ដំវាម៉ត់ទៅច្របាច់ក៏ម៉ត់ដែរអានេះវាទន់ទេស្លឹកបន្ទាប់ពីបងប្អូនបុកឬមួយក៏ច្របាច់ម៉ត់ហើយយើងច្រោះវាណាដាក់កណាត់ឲ្យស្អាតមកឬមួយក៏កម្មាទៅច្រោះយកទឹកវាជីស្លឹកត្រចៀកជ្រូកឬមួយក៏ជីស្លឹកក្រាស់នេះវាមានទឹកច្រើនណាវាពោតទឹកបងប្អូនអាចធ្វើឲ្យច្រើនណាធ្វើឲ្យច្រើនជាងហ្នឹងមកពិសាក្នុងមួយថ្ងៃ3ដងព្រឹកថ្ងៃល្ងាចពិសាបើយើងធំពិសាកន្លះកែវក្មេងធំអាយុ 5-6 ឆ្នាំឯងក៏យើងឲ្យពិសាបន្តិចអីចឹងទៅកូនក្មេងក្អកពលាកកយើងមានសារ៉ាងនេះកូនក្មេងតូចៗណាកូនងា
bạ chó dương miên xà ràng đạn tịch chẳng mất nè thứ mấy ở ban châu dương bạch châu nông mọt cồn không mấy nâng tờ không một ngày bay đón rất ngay là nghỉ đầm bay chui sầm rùa kho liệt co nè chẳng ca trai rầm đời ở sọt sầm rạp chia ba kho liệt coคือขนมโกบ่มนองใจจุนเอาบองโอนดำเนินปัญหาอ้อระเลียก็ปราบานแต่งจ้าแต่งเขมรสมกุลชานหายจีจงมันจอบนี่ก็สมกรุบจุนป้อดาบองโอนหนึ่งออกนี้สมยกจีสลักตะเจชรุกหรือมือก็จีสลักกระนี่ยกแต่ปราบระสมเอาจุยเชียบาลอ้อระเลียก็บานสัสบายครุบครุบนี่สมกุลจุบนี้เนวิตโอกรา